ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះហាមកមើលស្រូវទៀតហើយម៉ែបងប្អូននៃសាយើងអាចបានទៅធ្វើចលៀនទេហើយក៏មើលយើងដើរមកតាមផ្លូវម៉ែបងប្អូនអើយនេះហៅថាស្ដៅមួយម៉ាយបងប្អូនបើខាងបងប្អូនហៅថាស្ដៅអីដែរនេះកាលហ្នឹងហៅថាស្ដៅមួយម៉ាយវាអត់ទាន់មានផ្កាមានអីទេវាលាស់ណាដល់ពេលនេះក៏យើងក្តិចវាយកទៅស្រស់ហូបមកលក់ម៉ែបងប្អូនសម្រាប់ខ្ញុំចូលចិត្តណាស្ដៅមួយម៉ាយនេះបងប្អូនបងប្អូនណាចូលចិត្តដូចខ្ញុំខ្លះជួយខមមិនអ្នកមួយផងមើលប្រហុកនិយាយពីឆ្ងាញ់បងប្អូនហើយនេះក៏ខ្ញុំចាប់ផ្ដើមឲ្យកាច់យកដើម្បីនិយាយថាយើងកាច់យកទៅដើម្បីយកទៅហូបមកលក់បងប្អូននេះក៏យើងហើយកាច់បានអស់ហើយក៏ចាប់ផ្ដើមឲ្យបងប្អូនដើរទៅស្រែខ្ញុំក៏ដើរតាមផ្លូវនេះក៏មកដល់ស្រែខ្ញុំហើយបងប្អូនស្រូវខ្ញុំបេកអូនអស់ហើយបងប្អូនអានឹងគេហៅថាស្រូវហើកេងបើអ្នកខ្លះគេហៅថាស្រូវអត់ឈ្មោះបងប្អូនដោយសារបើចាស់ពីដើមគាត់ហៅស្រូវអត់ឈ្មោះតែបើសម័យឥឡូវគេហៅថាស្រូវកេងបងប្អូននិយាយពីថាដើមមើលស្រូវអាខ្លះប្រុសមុនអាខ្លះប្រុសក្រោយអាខ្លះក៏ក្រហមចុងអាខ្លះក៏ទឹកទីបេកស្រស់នេះខ្ញុំថតយកទៅកលែងល្អទេបងប្អូនអាកលែងនេះវាកលែងដែលដីខ្ញុំទុកចូលឡើង2ឆ្នាំហើយបងប្អូនបានខ្ញុំមកធ្វើដោយសារខ្ញុំអត់មានលុយមានពេលមកធ្វើវាណាបងប្អូនក៏បើឲ្យទុកចូលចេះក៏ធ្វើវាសាដើមចេះក៏ល្អហ្នឹងបងប្អូនមិនបានដាក់ជីអីមានតិចទេបងប្អូនដោយសារខ្ញុំអត់មានលុយទិញជីទិញអីមកដាក់ទេម្ល៉េះហើយក៏ធ្វើតាមបែបធម្មជាតិសុទ្ធបងប្អូនដោយសារស្រែខាងអូដុនយោះហ្នឹងមិនសូវប្រើជីទេខាងស្រែខ្នាអូដុនយោះហ្នឹងនេះក៏និយាយពីថាកលែងដែលខ្ញុំថតពេលវានៅពីទួយណាបងប្អូនទឹកវាហូរកាត់តាមហ្នឹងក៏វាពូនដីខ្សាច់មកមើលទៅទុកដូចធ្វើជាផ្លូវឡងបងប្អូនតាមពិតតាមហ្នឹងវាមានស្រូវដោះដែរទៅដល់ស្រែដីវាហូរមកពូនមកពីលើស្រូវក៏ងាប់អស់ក៏ដល់ពេលនេះវានៅឡងដូចផ្លូវដូចភ្លឺបងប្អូនទេតាមពិតមិនមែនជាភ្លឺអីទេហើយស្រូវដែលវាដីវាពូនងាប់អស់បងប្អូននិយាយពីថាឆ្នាំនឹងនឹងបានបេទេបងប្អូនអើយនិយាយពីថាខ្លះល្អខ្លះប្រខ្លះក៏មានផ្លែតខ្លះក៏បេកមិនរួចទៅបងប្អូនដីយើងដែលសល់ពីស្រែពីចកាណាដីពីចកាខ្ញុំបានដាំដលងអស់ទេដល់ពេលនេះក៏យើងយកស្រូវវាមកជាឲ្យអស់ណាបងប្អូននេះក៏ខ្ញុំមើលស្រែមើលអីរួចរាល់អស់ហើយក៏ចាប់ដើមរៀបចំទៅផ្ទះវិញហើយបងប្អូននិយាយពីផ្លូវប៉ាល់ហើយប៉ាល់តែនេះមានអីប្តីខ្ញុំក៏បើករួចហើយណាក៏យើងរួចផុតពីផងហើយក៏យើងត្រឡប់មកផ្ទះវិញណាបងប្អូនតែខ្ញុំអត់មានអីច្រើនទេអរគុណបងប្អូនដែលតែងទៅតាមដានចុច like ចុច follow ចុច share អ្នកផងបងប្អូនអរគុណច្រើន